đâyអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីរបៀបនៃការសម្អាតមេរោគដែលមាននៅក្នុងកុំព្យូទ័ររបស់លោកអ្នកនរគ្នាចូលទៅកាន់វាយពាក្យ Windows Air ហើយនៅខាងឆ្វេងដៃវាយពាក្យថា TAMP មកហើយចុច OK ហើយយើង select ទាំងអស់ delete ចោល cookie skip បិទចេញហើយយើង Windows on មកទៀតវាយតែភាគរយ temp ភាគរយ temp ភាគរយសងខាង OK ទៀតហើយយើង select ទាំងអស់ delete ចោល cookie skip ហើយ Windows Air ទៀតហើយពាក្យថា prefix OK ចុច continue select ទាំងអស់ right click delete skip ហើយ Windows Air ទៀតហើយពាក្យថា clean mgr clean mgr ចុច OK ចុច OK ទៀត select try direct OK delete OK download ខ្ញុំមិនលុបទេក្នុង download ខ្ញុំមាន file ក្នុងហ្នឹង recycle temporary អូខេក្រៅពីហ្នឹងលុបទាំងអស់អត់ទៅ download ជាមួយទេវាធ្វើការលុប file ដែលអត់ល្អចេញអូខេវីដេអូយើងមានតែប៉ុណ្ណឹងអរគុណច្រើនសម្រាប់តាមដានទស្សនា